OK តោះអញ្ចឹងថ្ងៃនេះបងកាយទី5តទៀតតោះអញ្ចឹងយើងមើលអឺអក្សរខណាខគេឲ្យ limit x ខិតទៅរក0នៃ ln ឬនៃ1បូកជាមួយនឹង3 3x OK នៅលើភាគបែងរបស់វាគឺ 2x ចឹងនៅពេលដែលយើងជួស0ចូលទៅឃើញថារាងរបស់វារាងមិនកំណត់0លើ0ចឹងរូបមន្តដែលយើងត្រូវប្រើទាក់ទងជាមួយនឹង ln គឺ limit x ខិតទៅ0នៃ ln ln នៃអី ln នៃ a ax បូកបូក1នៅលើ ax គឺស្មើ1តោះអញ្ចឹងធ្វើម៉េចដើម្បីឲ្យខាងក្នុង ln របស់យើងគឺមានលេខ1ចឹងយើងធ្វើការថែមថយណាយើងថែមថយចឹងឬនៃ1បូកជាមួយនឹង3 3x តទៀតយើងថែមថយដក1ហើយបូក1 OK ចឹងយើងបានលេខ1នៅក្នុង ln ហ្នឹងណាតទៀតធ្វើម៉េចភាគបែងរបស់វាគឺអីគេភាគបែងរបស់វាគឺ2 2x មែនទេ 2x អញ្ចឹងអា 2x ហ្នឹងបងរុញទៅខាងក្រោយមកតង់ទៀតអញ្ចឹងបានទៅជា2 2x អញ្ចឹងនៅពេលដែលយើងគុណចូលគ្នាទៅយើង ax របស់យើងគឺអីគេ ax របស់យើងគឺឬនៃ1បូកជាមួយនឹង3 3x ហើយដក1អញ្ចឹងបើយើងថែមភាគបែងអស់ភាគយកនឹងប៉ុណ្ណឹងភាគបែងក៏យើងថែមប៉ុណ្ណឹងដូចគ្នាគឺឬនៃ1បូកជាមួយនឹង3 3x ហើយបូកជាមួយនឹង OK ដក1ណាដក1 OK តទៀតធ្វើមកយើងផ្នែកខាងមុខវាអត់មានធ្វើអីវាទៀតទេព្រោះវាចូលរូបមន្តរបស់យើងហើយវាស្មើ1ហើយបងភាគបងភាគបែងភាគយកហ្នឹងយ៉ាងភាគបែងហ្នឹងត្រូវរឹស1បូក 3x បូក1មិនមែនដក1ណាអាក្រោមដក1ដក1នេះកន្លែងនេះដក1អាក្រោមទៅបូក1វិញហី No យើងអត់តាន់គុណជាមួយនឹងកន្សោមឆ្លាស់ណាអូច្រឡំបងអានេះយើងគ្រាន់តែយើងគុណធ្វើម៉េចឲ្យវាមេគុណ ax របស់វាដូចគ្នាតើណាបាទបង ax របស់វាដូចគ្នាតមកទៀតយើងឃើញថាកន្លែងម្ដុំនេះគឺវាចូលរូបមន្ត limit រៀង0លើរៀង0លើ0អញ្ចឹងរៀង0លើ0ជាប់ radical គឺយើងត្រូវគុណជាមួយនឹងកន្សោមឆ្លាស់របស់វាកន្លែងនេះតោះអញ្ចឹងចាប់ផ្ដើមគុណជាមួយនឹងកន្សោមឆ្លាស់របស់វាកាលណាដែលគុណជាមួយនឹងកន្សោមឆ្លាស់គឺវាចូលរូបមន្ត a ការ៉េដក b ការ៉េអញ្ចឹងមកលើកទៅជាការ៉េហើយ b របស់វាលើកទៅជាការ៉េផ្នែកខាងក្រោមភាគបែងគឺគុណជាមួយនឹងកន្សោមឆ្លាស់របស់ភាគយកអញ្ចឹងកន្សោមឆ្លាស់របស់ភាគយកគឺឬនៃ1បូកជាមួយនឹង3 3x ហើយបដូរទៅជាបូក1វិញតោះមើលប៉ុណ្ណឹងតណាតនេះគឺយើងតដល់ប៉ុណ្ណឹងហើយតទៀតគឺយើងធ្វើការស៊ីសងវាមកលើកទៅជាការ៉េទៅបានអីគេសម្រួលជាមួយនឹងការ៉េចោលណាសម្រួលជាមួយនឹងរឹសចោលអូខេសម្រួលជាមួយនឹងរឹសចោលវានៅសល់អីនៅសល់1បូកជាមួយនឹង 3x តឲ្យដក1អញ្ចឹង1 1សម្រួលអស់អត់ដក1បូក1សម្រួលអស់ហើយមែនទេសម្រួលអស់អញ្ចឹងបាច់ដាក់ក៏បានហើយតទៀតយើងអាចធ្វើការសម្រួលលេខទៀតបានសម្រួល x ជាមួយនឹង x ខាងក្រៅបានទៀតអញ្ចឹងវាសល់អីគេតោះសល់អីគេម្ដុំនេះគឺស្មើអីគេម្ដុំនេះស្មើ1ហើយស្មើ1យើងដាក់យកតែម្ដងទៅស្មើ1ហើយគុណជាមួយគេគុណជាមួយនឹងភាគយកនៅសល់3ហើយភាគបែងនៅសល់អីភាគបែងគឺនៅសល់មេគុណ2កតាឲ្យឬនៃ1បូកជាមួយនឹង 3x អញ្ចឹង x របស់យើង0អញ្ចឹង3គុណ0បាន0ហើយបូកជាមួយនឹងបូក1អូខេសរុបចូលគ្នាមកបាន3នៅលើ2គុណនឹង2បាន4អូខេបងតណាបងសុំសួរកន្លែងស្មើទី2ទីបានអត់ OK សួរបាន ខ្ញុំបញ្ចូលយកកន្លែងហ្នឹងថាថ្មីមកបងអាកន្លែងគុណជាមួយនឹងឬ1បូក 3x ដក1អាកន្លែងនេះអាកន្លែងយើងគុណណោះ OK អញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវធ្វើម៉េចឲ្យវាចូលរូបមន្តនេះអញ្ចឹងយើងឃើញ ax របស់យើងបាន ax នៅលើ a ax ឲ្យដូចគ្នាអញ្ចឹងដំបូងវាអត់ទាន់មានអានេះទេអត់ទាន់មានអានេះទេអញ្ចឹងវាមានតែប៉ុណ្្នេះទេណាគុណចូលគ្នាមកដូចដូចដើមវិញប៉ុន្តែកន្លែងដែលយើងថែមនេះមិនបានយើងថែមដក1បូក1ធ្វើអីអញ្ចឹងដើម្បីបានបូក1នេះដូចដូចគ្នាតើណាដើម្បីបានបូក1ដូចគ្នាអញ្ចឹងកន្លែងនេះគឺចាប់វាជាមួយដុំអាហ្នឹងគឺជា a ax អញ្ចឹងអីដែលយើងត្រូវថែមខាងក្រោមមកវាធ្វើម៉េចឲ្យមាន a ax ដូចគ្នាអញ្ចឹង ax ប្រមាណខាងលើអញ្ចឹងខាងក្រោមក៏យើងគុណប៉ុណ្្នឹងដូចគ្នាគុណនឹងខាងក្រោមនឹងប្រមាណភយកថែមប៉ុណ្្នឹងដូចគ្នាតោះណាថែមប៉ុណ្្នឹងដូចគ្នាតមកទៀតអានេះយើងដោះស្រាយតាម limit រៀងមិនកំណត់0លើ0ទេតោះណាអញ្ចឹងតទៀតមួយទៀត limit expo វិញម្ដងសងួបងបងបាទអាលំហាត់មកហ្នឹងរូបមន្តវាបូក1ដក1បងបូក1បូក1ហើយហើយអានោះមិនថ្ងៃអស់ឡើងលើតិចវិញបាននោះណាចិត្តចង់ក្រោយហ្នឹងយើងមិនត្រូវប្រើតែដក1 1បូក1 1ហើយបាត់1ទៅណានេះបូក1ដែរចិត្តក្រោមគេហ៎បងចិត្តក្រោមគេនៅលើហ្នឹងបងនោះអាកន្លែងហ្នឹងយើងនេះមែននោះអាកន្លែងវងកញ្ចក់បងលិនវងកញ្ចក់លិនបាទរូបមន្តវាយើងមិនត្រូវការយកតែបូក1យើងវានៅសល់ដក1មួយទៀតនេះបូក1អាដក1នេះគឺជាម្ដុំនៃ a x តោះណាបាទម្ដុំហ្នឹងគឺជា a x ទៅណាបាទបូក1ហ្នឹងបាត់ទៅណាបងមានបាត់ទៅណាបូក1ហ្នឹងនៅទៅនឹងត្រាតានេះមានបាត់ទៅណាគ្រាន់ថាមិនបានបូក1បាត់ទៅណាមែនអត់កន្លែងនេះហីប៉ុន្តែអាយើងស្គាល់អាមួយណា ax អានេះជា ax តោះណាម្ដុំហ្នឹងគឺជា ax អាមួយនេះមិនមែនជា ax ទេគឺជារូបមន្តរបស់វានេះរាងរបស់វានេះ ax គឺជាម្ដុំខាងមុខនេះអញ្ចឹងម្ដុំខាងមុខរបស់វាមានតែត្រឹមនេះទេក្តោបតែប៉ុណ្្នេះទេគឺជា a ax តោះណាអយើងលេងមក បងចាប់សញ្ញាដកដូចថាមិញកើតសញ្ញាដកចាប់សញ្ញាដកធ្វើម៉េចចាប់អីចាប់ទៅសញ្ញាដកហ្នឹងប៉ុន្តែត្រូវតែមានចូលរូបមន្តរបស់យើងកន្លែងនេះត្រូវតែមានបូក1ត្រូវតែមានបូក1ហើយម្ដុំនេះគឺជា a ax តើនេះយើងចង់បដូរដក1នៅខាងមុខក៏បានដែរអត់បញ្ហាទេបូក1ដក1បូកជាមួយនឹងបូកឬនៃ1បូក 3x អញ្ចឹងក៏បានអាហ្នឹងប៉ុន្តែអាហ្នឹងនៅតែជាម្ដុំ a ax ដែរបូក1នេះគឺចូលរូបមន្តតើណាអានេះជា a ax បើយើងដាក់ប៉ុណ្ណឹងអាកន្លែងនេះត្រូវដូរទីតាំងឲ្យវាដូចគ្នាហើយថែមខាងលើនេះក៏ថែមឲ្យដូចគ្នាដែរតន់តន់បងតន់អូខេតោះង limit x ខិតទៅ0នៃ e សេគុណ ax ដក1នៅលើ x អញ្ចឹង limit នៃរូបមន្ត expo គឺ limit x ខិតទៅ0នៃ e សេគុណ ax ដក1នៅលើ ax ស្មើជាមួយនឹងស្មើ1អញ្ចឹងយើងមើល ax របស់យើងស្មើប៉ុន្មាន ax របស់យើងគឺស្មើជាមួយនឹង 2x មែនទេអញ្ចឹងបាន e សេគុណ2 2x ដក1នៅលើ x អញ្ចឹងថែមមេគុណ a វាដូចគ្នាខាងលើមាន2អញ្ចឹងខាងក្រោមគុណនឹង2ថែម2ហើយត្រូវគុណជាមួយនឹងគុណនឹង2វិញអញ្ចឹង limit e សេគុណ 2x ដក1នៅលើ 2x ស្មើ1គុណជាមួយនឹង2ស្មើជាមួយនឹង2តោះមើលតន់មួយទៀត limit នៃ x ខិតទៅរក0 4e សេគុណ 3x ដកជាមួយនឹង4នៅលើ3 3x អញ្ ចឹងរាងរបស់វារាងមិនកំណត់0លើ0ដដែលចឹងធ្វើម៉េចដើម្បីបាន e សេគុណ x e សេគុណ ax ដក1ធ្វើម៉េចបានដក1ភាគយក ទាញ4ចេញក្រៅបង ទាញ4អញ្ចឹងបាន4កតាឲ្យ e សេគុណ 3x ដក1នៅលើ x គេនៅលើ3 3x អញ្ចឹងចូលរូបមន្តរបស់យើងហើយអញ្ចឹងស្មើជាមួយនឹង4គុណ1ស្មើ4មួយទៀតឆ limit x ខិតទៅរក0នៃ e សេគុណ 3x ដកឲ្យ1បូកជាមួយនឹង2 2x ហើយភាគបែងគឺ e សេគុណ5 5x ដកជាមួយនឹង1បូកជាមួយនឹង x ចឹងរាងរបស់វារាងមិនកំណត់0លើ0តោះធ្វើមកទៅដើម្បីបានចូលរូបមន្តធ្វើម៉េចរូបមន្តរបស់វា e សេគុណ ax ដក1នៅលើ a ax អញ្ចឹងអាចចែកភាគយកនិងភាគបែងជាមួយនឹង x មកដើម្បីឲ្យចូលរូបមន្តអញ្ចឹងបានទៅជា e សេគុណ 3x ដក1នៅលើ x ហើយបូកជាមួយនឹង 2x លើ x អញ្ចឹងសម្រួល x ចោលដល់សល់2តភាគបែងធ្វើដូចគ្នាដែរចែកជាមួយនឹង x អញ្ចឹងបាន e សេគុណ5 5x ដក1នៅលើ x ហើយធ្វើការបូកជាមួយនឹងប៉ុន្មាន x នៅលើ x ស្មើ1តទៀតយើងថែមមេគុណឲ្យដូចគ្នាមក ax ភាគយករបស់យើងគឺ3 3x អញ្ចឹងភាគបែងថែម3ហើយគុណជាមួយនឹង3វិញភាគបែងគឺ 5x អញ្ចឹងថែមមេគុណ5ហើយគុណជាមួយនឹង5វិញតើអញ្ចឹងចូលរូបមន្តរបស់យើងអស់ហើយ e សេគុណ 3x ដក1នៅលើ 3x ស្មើ1អញ្ចឹងបាន1គុណជាមួយនឹង3បូកជាមួយនឹងបូក2ភាគបែងបាន1គុណជាមួយនឹង5បូកឲ្យ1អញ្ចឹងចម្លើយរបស់យើងគឺស្មើ5នៅលើ6តោះមើលតន់តន់បងតន់តោះមួយទៀតអក្សរឈ limit x ខិតទៅរក0នៃ e សេគុណ4នៃ sin 3 3x ដកឲ្យ1នៅលើ sin 2x ជាងរាងរបស់វាគឺរាងមិនកំណត់0លើ0ដដែលជាងរាងមិនកំណត់0លើ0គឺយើងត្រូវឲ្យប្រើចូលរូបមន្តរបស់យើង e សេគុណ ax ដក1នៅលើ ax ស្មើ0តោះអញ្ចឹងបងធ្វើការផ្ដាច់វាអញ្ចឹងបានទៅជា limit x ខិតទៅ0នៃ e សេគុណ4 sin 3x អញ្ចឹង ax របស់យើងគឺ4 sin a sin ax ធ្វើម៉េចឲ្យមានភាគបែង4 sin ax ដូចគ្នាអញ្ចឹងមានឲ្យយើងត្រូវថែមថយទេអញ្ចឹងយើងគុណជាមួយនឹងមកវិញមកនៅលើ sin 2x អូខេអញ្ចឹងនៅពេលដែលយើងគុណចូលគ្នាមកដូចដើមអញ្ចឹងយើងចាប់ផ្ដើមថែមថយមេគុណ ax របស់យើងអញ្ចឹង ax នៃខ្សែគុណនៃ e ហ្នឹងគឺ4 sin អីគេ4 sin 3 3x អញ្ចឹងយើងថែមភាគបែងភាគយកក៏ថែមប៉ុណ្ណឹងដូចគ្នាបានទៅជា4 sin 3 3x តទៀតភាគយកភាគយកអាម្ដុំផ្នែកទី1នេះវាចូលរូបមន្តរបស់យើងហើយអត់ធ្វើអីទេប៉ុន្តែភាគមួយអង្គទៀតខាងក្រោយគឺចូលរូបមន្តរាង0លើ0អញ្ចឹងរាង0លើ0ចំពោះអនុគមន៍ត្រីកោណមាត្របំលែងវាចូលរូបមន្តអីគេ limit x ខិតទៅ0នៃ sin ax ទៅលើ ax ស្មើ1អញ្ចឹងយើងចែកជាមួយនឹងភាគយកនិងភាគបែងជាមួយនឹង x ណាអញ្ចឹងបានទៅជា e សេគុណ4នៃ sin 3x ដក1នៅលើ4 sin 3x គុណជាមួយនឹង4 sin 3x នៅលើ x ហើយនៅលើ sin 2x នៅលើ x ថែមមេគុណឲ្យវាដូចគ្នាខាងលើថែម3គុណជាមួយនឹង3ខាងក្រោមថែម2គុណជាមួយនឹង2អញ្ចឹងចូលរូបមន្តរបស់យើងអស់ហើយគឺស្មើ1គុណជាមួយនឹង4គុណជាមួយនឹង3នៅលើ1គុណ2អញ្ចឹងចម្លើយរបស់យើងគឺស្មើជាមួយនឹង12នៅលើ2ចែកមកបាន6 តោះមួយទៀតអក្សរញ័រ limit x ខិតទៅរក0នៃ e សេគុណ3 3x ដកជាមួយនឹង e សេគុណ4 4x នៅលើភាគបែងគឺ x អញ្ចឹងរាងរបស់វាគឺរាងមិនកំណត់0លើ0លើ0ដដែលអញ្ចឹងរាងមិនកំណត់0លើ0ធ្វើម៉េចដើម្បីឲ្យចូលរូបមន្តរបស់យើងអញ្ចឹងរូបមន្តរបស់យើងមាន e សេគុណ ax ដក1ប៉ុន្តែយើងអត់មានដក1ទេអញ្ចឹងគឺយើងត្រូវធ្វើការថែមថយដក1អញ្ចឹងបានទៅជា limit x ខិតទៅរក0នៃ e សេគុណ3 3x ហើយយើងធ្វើការដក1បូក1វិញហើយដកជាមួយនឹង e សេគុណ4 4x ហើយភាគបែងគឺនៅដដែលទេគឺ x តទៅទៀតគឺយើងអាចធ្វើការផ្ដាច់ប្រភេទនឹងបានណាផ្ដាច់ជា2បានអញ្ចឹងបានទៅជា e សេគុណ3 3x ដក1នៅលើ x តទៅទៀតបូកជាមួយនឹងទាញដកជាកតាមកទាញដកទៅបានទៅជា e សេគុណ4 4x ដក1នៅលើ x ហើយយើងធ្វើការថែមថយ ax ឲ្យដូចគ្នាអញ្ចឹងផ្នែកទី1នេះថែម3ហើយគុណជាមួយនឹង3វិញអង្គទី2គុណ4ថែម4គុណ4វិញអូខេអញ្ចឹងស្មើជាមួយនឹង1គុណជាមួយនឹង3ដកជាមួយនឹង1គុណ4អញ្ចឹងបាន4បើបាន3ដក4អញ្ចឹងវាស្មើជាមួយនឹងដក1តោះដល់មួយទៀតគឺ limit x ខិតទៅរក0នៃ ln នៃ1បូកជាមួយនឹង x sin 2 sin 2x អូខេនៅលើភាគបែងគឺ x ការ៉េអញ្ចឹងរាងរបស់វារាងមិនកំណត់0លើ0ហើយយើងមើល ax របស់យើងស្មើប៉ុន្មានតោះរក ax ឃើញអត់ ax ស្មើប្រហែល ax x sin 2x ax ax x sin 2 x sin 2x អញ្ចឹងភាគបែងត្រូវតែមាន a sin ត្រូវតែមាន ax ដូចគ្នាគឺ x sin 2 sin 2x អញ្ចឹងមកយក a ភាគបែងរបស់វាគឺ x ការ៉េហ្នឹងយកដាក់ទៅគុណខាងក្រោយថែមមួយទៀតតមកទៀតបាទយើងថែម x sin 2 sin 2x ជាងយើងថែម p យកដែរគឺ x sin 2 sin 2x អូខេតទៅទៀតយើងអាចសម្រួលអីបាននេះសម្រួល x ចោលបានណាសម្រួល x ចោលបានតោះសេមកតង់ទៀតមកចឹងបានទៅជា limit x ខិតទៅ0នៃ ln នៃ1បូកជាមួយនឹង x sin 2 sin 2x នៅលើ x sin 2 sin 2x បូកជាមួយនឹង sin 2x នៅលើ x ជាងយើងថែមមេគុណឲ្យដូចគ្នា sin 2x ជាងថែម2គុណជាមួយនឹង2វិញអញ្ចឹងវាស្មើជាមួយនឹង1គុណជាមួយនឹង sin 2x នៅលើ 2x ស្មើ1គុណជាមួយនឹង2ស្មើជាមួយនឹង2តោះមើលតន់តន់បងតន់ចុងក្រោយ limit x ខិតទៅរក0នៃឫស2 e សេគុណ x បូកជាមួយនឹង2ហើយដកជាមួយនឹងដក2ភាគបែងគឺចូលរូបភាគបែងគឺ3 3x តោះអញ្ចឹងរាងរបស់វារាងមិនកំណត់0លើ0អញ្ចឹងរាង0លើ0ជាប់រ៉ាឌីកាល់អញ្ចឹងគឺយើងត្រូវគុណជាមួយនឹងកន្សោមឆ្លាស់គុណជាមួយនឹងកន្សោមឆ្លាស់អញ្ចឹងបានទៅជា limit x ខិតទៅរក0នៃកន្សោមដើមរបស់វាគឺ2 e សេគុណ x បូកជាមួយនឹង2ហើយបូកហើយដកជាមួយនឹង2គុណជាមួយនឹងកន្សោមឆ្លាស់កន្សោមឆ្លាស់គឺឫសនៃ2 e សេគុណ x បូកជាមួយនឹង2ហើយបូកជាមួយនឹងបូក2តទៀតភាគបែងគឺយើងត្រូវគុណជាមួយនឹងកន្សោមឆ្លាស់បើភាគយកបាន 3x កតាឲ្យឫសនៃ2 e សេគុណ x បូកជាមួយនឹង2ហើយបូកជាមួយនឹងបូក2ភាគយកគឺចូលរូបមន្ត a ការ៉េដក b ការ៉េអញ្ចឹងបានទៅជា limit x ខិតទៅរក0នៃតួ a របស់យើងគឺ2 e សេគុណ x បូកឲ្យ2លើកទៅជាការ៉េដកជាមួយនឹងតួ b គឺ2លើកទៅជាការ៉េជាបែងអត់ធ្វើអីទេទុកនៅដដែល 3x កតាឲ្យឫសនៃ2 e សេគុណ x បូកជាមួយនឹង2ហើយបូកជាមួយនឹងបូក2តោះសម្រួលការ៉េជាមួយនឹងឫសចោលអញ្ចឹងវានៅសល់ limit x ខិតទៅរក0នៃ2 e សេគុណ2 e សេគុណ x បូកបូក2 2ការ៉េបាន4អញ្ចឹងបានដក4អញ្ចឹងស៊ីសងឲ្យមក2ដកជាមួយនឹងដក4នៅសល់ដកនៅសល់ដក2អូខេសល់ដក2ហើយ2នេះយើងអាចធ្វើការទាញឥឡូវមកដាក់កន្លែងនេះឲ្យគឺ2 e សេគុណ x ដកជាមួយនឹង2អញ្ចឹងអាចទាញ2ជាកតាហើយមកបានទៅជា e សេគុណ x ដកឲ្យ1អញ្ចឹងបងយកជំនួសចូលឲ្យមកអញ្ចឹងបានទៅជា2កតាឲ្យ e សេគុណ x ដកឲ្យ1ភាគបែងគឺ 3x កតាឲ្យឫសនៃ2 e សេគុណ x បូកជាមួយនឹង2ហើយបូកឲ្យ2អញ្ចឹងម្ដុំនេះគឺវាចូល9របស់យើងនេះចូល9ហើយអាប៉ុណ្ណឹងស្មើប៉ុណ្ណឹងស្មើ1អញ្ចឹងមេគុណរបស់វានៅដរាលណាមេគុណនៅដរាលអញ្ចឹងប្រយោគនៅសល់មេគុណសល់មេគុណ2ហើយភាគបែងនៅសល់អីគេខ្លះភាគបែងគឺនៅសល់មេគុណ3កតាឲ្យឫសនៃ e សេគុណ0 e សេគុណ0ស្មើ1អញ្ចឹងបានទៅជាឫស2បូកជាមួយនឹង2ហើយបូក2អញ្ចឹងចម្លើយរបស់យើងគឺស្មើជាមួយនឹង2នៅលើ3បូក3គុណជាមួយនឹង4ស្មើជាមួយនឹង2នៅលើ10 12សម្រួលបានស្មើ1លើ6អស់មើលតណាតនបងតនបងតនអូខេចូលទៅដល់លេខ6អញ្ចឹងលេខ6គឺរៀងមិនកំណត់អាណនលើអាណនវិញម្ដងលេខ6ក៏ limit x ខិតទៅបូកអាណននៃ x ការ៉េបូកជាមួយនឹង 3x បូកជាមួយនឹង2នៅលើ2នៅលើ x បូកឲ្យ2អញ្ចឹងនៅពេលដែលយើងជួសបូកអាណនចូលគឺរៀងរបស់វារៀងអាណនលើអាណនអញ្ចឹងដើម្បីគណនា limit រៀងអាណនលើអាណនគឺយើងត្រូវចាប់ដឺក្រេខ្ពស់ជាកតាអញ្ចឹងខាងលើចាប់ x ការ៉េអញ្ចឹងបានទៅជា x ការ៉េកតាឲ្យ1បូកជាមួយនឹង3នៅលើ x បូកឲ្យ2នៅលើ x x ការ៉េតើភាគបែងដឺក្រេខ្ពស់របស់វាគឺ x អញ្ចឹងចាប់ x កតាឲ្យ1បូកជាមួយនឹង2លើ2លើ x ហើយយើងធ្វើការសម្រួល x ចោលមួយបានហើយតទៀតគឺយើងធ្វើការជួសបូកអាណនចូលអញ្ចឹងខាងលើនៅសល់ x 1ជួសបូកអាណនចូលបានបូកអាណនកតាឲ្យ1ហើយលេខលើអាណនស្មើ0អញ្ចឹងបាន0បូក0នៅលើភាគបែងគឺ1បូក0អញ្ចឹងចម្លើយរបស់យើងគឺស្មើជាមួយនឹងបូកអាណនតោះមើលតន់មួយទៀត limit x ខិតទៅ limit x ខិតទៅអាណននៃ x ការ៉េបូកជាមួយនឹង3 3x បូកជាមួយនឹង1នៅលើ x គីបដកជាមួយនឹង3 3x បូកជាមួយនឹង2ជាងរៀងរបស់វាគឺរៀងអាណនលើអាណនដដែលអញ្ចឹងយើងធ្វើការចាប់ដឺក្រេខ្ពស់ជាកតាអញ្ចឹងបានទៅជា limit x ទៅអាណននៃ x ការ៉េកតាឲ្យ1បូកជាមួយនឹង3លើ x បូកជាមួយនឹង1នៅលើ x x ការ៉េតទៀតភាគបែងចាប់ x គីបជាកតាអញ្ចឹងបានទៅជា x គីបកតាឲ្យកតាឲ្យ1ដកជាមួយនឹង3នៅលើ x ការ៉េហើយបូកជាមួយនឹង2នៅលើ x x គីបអូខេតទៀតយើងសម្រួល x ចោលបានណាសម្រួល x ចោលតោះអញ្ចឹងវានៅសល់អីនៅសល់ limit x ខិតទៅអាណននៃខាងលើអស់ x ទេណាអញ្ចឹងវានៅសល់1បូកជាមួយនឹង3នៅលើ x បូកជាមួយនឹង1នៅលើ x x ការ៉េហើយវាបែង គឺវានៅសល់ x កតាឲ្យ1ដកជាមួយនឹង3នៅលើ3លើ x ការ៉េហើយបូកជាមួយនឹង2លើ2លើ x គីបចឹងនៅពេលដែលយើងជួសបូកអនន្តចូលឬក៏ដកអនន្តចូលគឺបានអីគេបាន1នៅលើអី1នៅលើ1លើអនន្តចេញ0បង1ស្មើអនន្តស្មើ0អូខេតែអញ្ចឹងមកធ្វើ limit អក្សរខណាអក្សរខអញ្ចឹង limit ខគឺ limit x ខិតទៅដកអនន្តដកអនន្តនៃឫសនៃ 4x បូក 4x ការ៉េបូកជាមួយនឹង2 2x ហើយបូកជាមួយនឹង1តើភាគបែងគឺ x បូកជាមួយនឹងបូក2ចឹងនៅពេលដែលយើងជួសអនន្តចូលគឺរៀងអនន្តលើអនន្តចឹងរៀងអនន្តចប់ radical ចឹងធ្វើម៉េចយើងទាញយើងចាប់ x ចាប់ x រួចបោះឲ្យចេញមកក្រៅចេញពីវងចូលរួចចេញពីឫសក្នុងឫសយើងចាប់ x ការ៉េអញ្ចឹងបានទៅជា4បូកជាមួយនឹង2លើ2លើ x បូកជាមួយនឹងបូក1ហើយភាគបែងគឺទុកនៅដដែលមកគឺ x បូកជាមួយនឹងបូក2ហើយយើងធ្វើការបញ្ចេញ x ការ៉េពីឫសអញ្ចឹងយើងបញ្ចេញ x ការ៉េពីឫសបានបូក x ការ៉េបងបាទ1លើ x ការ៉េបងលើគេកាត់ x ការ៉េអូខេ1លើ x ការ៉េបានដក x ចេញមកបានបូកឬក៏ដក x ដកដោយសារអីគេដោយសារដកអនន្តអូខេកាលណាដែល x ខិតទៅដកបញ្ចេញពីតឡាដេខាតបានអត់ចេញពីឫសបានដកអញ្ចឹងបានដក x ឫសនៃ4បូកជាមួយនឹង2លើ2លើ x បូកជាមួយនឹង1នៅលើ x x ការ៉េតទៀតភាគបែងគឺចាប់ x ជាកតាដែរបាន x កតាឲ្យ1បូកជាមួយនឹង2លើ2លើ x ហើយសម្រួល x ចោលហើយធ្វើការជួសលេខចូលអញ្ចឹងបានទៅជាដកឫសនៃ4បូកជាមួយនឹងលេខលើអនន្តស្មើ0បូកឲ្យ0ខាងក្រោមបាន1បូក0ជាងចម្លើយរបស់យើងស្មើជាមួយនឹងដក2តោះមើលតនេះបងបងមួយទៀត limit x ខិតទៅបូកអនន្តនៃបូកអនន្តនៃ1បូកជាមួយនឹង2បូកជាមួយនឹង3ហើយបូកចុចចុចបូករហូតទៅដល់ x នៅលើ x ការ៉េនៅលើ x ការ៉េបូកជាមួយនឹងបូក1អូខេជាងនៅពេលដែលយើងជួសអនន្តចូលនៅតែរៀងអនន្តលើអនន្តលោកគ្រូសុំសួរមួយលោកគ្រូបាទបងអាលំហាត់ខាងលើលោកគ្រូកន្លែងនោះមិនមានដក x ទេខាងលើមានដក x កន្លែងសម្រួលលោកគ្រូកន្លែងសម្រួលខាងលើអូនេះកាលណាដែលវាបញ្ចេញពីឫសនេះតោះណាវាបញ្ចេញពីឫសបានដកលុត្រាតែមិនជាធម្មតាចេញមកបានបូកឯមែនទេបាទបានបូក x ប៉ុន្តែមិនបានចេញដកហ្នឹងដោយសារតែកាលណាដោយ limit x ខិតទៅដក limit x ខិតទៅដកវាបញ្ចេញពីឫសមកបានដកតោះណាបាទយកលោកគ្រូយកអរគុណច្រើនអញ្ចឹងយើងចូលមួយទៀតដែរគឺអឺ limit x ខិតទៅបូកអនន្តនៃ1បូកជាមួយនឹង2បូក3បូករហូតទៅដល់ x ណាបូកចុចចុចរហូតទៅដល់ x ហើយនៅលើ x ការ៉េបូកជាមួយនឹង1អញ្ចឹងនៅពេលដែលយើងជួសអនន្តចូលទៅគឺរៀងរបស់វារៀងអនន្តលើអនន្តអញ្ចឹងយើងត្រូវចាំមួយរូបមន្ត switch ណារូបមន្ត switch គឺ1បូកជាមួយនឹង2បូកជាមួយនឹង3បូកចុចចុចបូករហូតទៅដល់ x អាហ្នឹងគឺស្មើអីគេបូកអនន្តណាស្មើអីគេគ្នាយើងផ្លេចបានលើគ្រូអត់ចេះទេបងអើយមិនមានអ្នកចាំអត់ចឹងរៀងសូនលើសូនអាហ្នឹងចិត្តអសក់ MD ហ្នឹងហ្មងអត់ទេអត់ទេហ្នឹងគេហ្នឹងមិន x តែគាត់អាន តាមអត់គ្នាយើង ផ្លេច រូប បាល់ ម ហើយគ្រូ ន្តស្វេតរូបមន្តស្វេតស្មើអីគេស្មើ x យូរណាស់ហើយលោកគ្រូផ្លេចបាត់ហើយក តា តា x បូក x 1 បូក1លើ លើ2 បាទលើ2អញ្ចឹងយើងត្រូវប្រើរូបមន្តហ្នឹងណាអញ្ចឹងភាយកយើងបដូរមកវិញមកគឺទៅជា limit x ខិតទៅបូកអនន្តនៃគុណពលាតឲ្យហើយមកគ្នាយើងគុណពលាតឲ្យហើយមកក៏បានដែរអញ្ចឹងបានទៅជា x ការ៉េបូកជាមួយនឹងបូក x នៅលើ2មែនទេហើយនៅលើអីនៅលើ x ការ៉េបូកជាមួយនឹងបូក1ហើយយើងរុញ2ចុះមកក្រោមបានណារុញ2ចុះមកក្រោមអញ្ចឹងបានទៅជាម៉េចវិញទៅជា limit x ខិតទៅបូកអនន្តនៃ x ការ៉េបូកជាមួយនឹង x នៅលើ2កតាឲ្យ x ការ៉េបូកជាមួយនឹងបូក1តទៀតគឺយើងធ្វើការទាញដឺក្រេខ្ពស់ជាកតាអញ្ចឹងពីយកយើងទាញ x ការ៉េជាកតាមកបាន x ការ៉េហើយកតាឲ្យ1បូកជាមួយនឹង1លើ1លើ x ហើយភាគបែងទាញ x ការ៉េអញ្ចឹងបាន2 x ការ៉េកតាឲ្យ1បូកជាមួយនឹង1លើ1លើ x ការ៉េអូខេសម្រួល x ការ៉េចោលសម្រួល x ការ៉េចោលអញ្ចឹងបានទៅជា1បូកជាមួយនឹង0នៅលើ2កតាឲ្យ1បូក0អញ្ចឹងចម្លើយរបស់យើងស្មើ1លើ2តោះមើល លោកគ្រូ ត អាខាងលើហ្នឹងរូបមន្តមែនលោកគ្រូ បាទរូបមន្តណា អូខេ រូបមន្តស្វេតណាផលបូកតោះចេញតទៀតសច limit x ខិតទៅបូកអនន្តនៃ x ការ៉េបូកជាមួយនឹង3 3x ហើយបូកជាមួយនឹង2 e សេគុណ x នៅលើ x បូកឲ្យ2អញ្ចឹងរាងរបស់វាគឺរាងអនន្តលើអនន្តអញ្ចឹងរាងអនន្តលើអនន្តចាប់ដឺក្រេខ្ពស់មួយណាជាដឺក្រេខ្ពស់អត់ អឺ ពីយក សេគុណ x អូខេ e សេគុណ x អញ្ចឹងបានទៅជា x ការ៉េនៅលើ e សេគុណ x បូកជាមួយនឹង3 3x នៅលើ e សេគុណ x បូកជាមួយនឹង2ហើយភាគបែងដឺក្រេខ្ពស់របស់វាគឺ x អញ្ចឹងចាប់ x ជាកតាបាន x កតាឲ្យ1បូកជាមួយនឹង2លើ2លើ x ហើយយើងឃើញថានៅពេលដែលយើងជួសចូលទៅបានអីគេបានអនន្តខាងក្រោម x បានអនន្តដូចគ្នាមែនទេប៉ុន្តែអនន្តអីលើអនន្តអី អនន្តខ្លាំងលើអនន្តខ្សោយ អូខេអនន្តខ្លាំងលើអនន្តខ្សោយស្មើ បូកអនន្ត អូខេស្មើបូកអនន្តអញ្ចឹងកន្លែងនេះអាចដាក់យកតែមេគុណរបស់វាក៏បានដែរអញ្ចឹងបានទៅជា e សេគុណ e ស្មើបូកអនន្តណាតទៀតអឺសឆ limit x ខិតទៅបូកអនន្តនៃ2 ln នៃ x ជាងរាងរបស់វារាងអនន្តលើអនន្តតើធ្វើម៉េចទៅ limit នេះចាប់ដោយក្រេខ្ពស់ជាកតាអញ្ចឹងដោយក្រេខ្ពស់របស់ p យកគឺ ln នៃ x ណា ln x អញ្ចឹងបានអីគេនៅសល់2 2អី2ដកជាមួយនឹង1នៅលើ ln នៃ x ភាគបែងនៅដដែលដក x សេគុណ4អញ្ចឹងបានទៅជាគេ limit x ខិតទៅបូកអនន្តនៃ ln x យើងយកតែដឺក្រេខ្ពស់វាមកធ្វើមក ln x នៅលើអីគេនៅលើ x សេគុណ4អញ្ចឹងអាហ្នឹងស្មើអីគេ ស្មើ អនន្តខ្សោយ 0 លើអនន្តខ្លាំងអាហ្នឹងខ្សោយលើអនន្តខ្លាំងស្មើ0អូខេចូលទៅដល់មួយទៀតទី8គឺរៀងមករៀងទៀតគឺរៀងអនន្តដកអនន្ត ជាស្រ័យលោកគ្រូសុំមើលលំហាត់មិញមួយទៀតនៅពីក្រោយហ្នឹងយើងអត់យកមកសិក្សាមែនលោកគ្រូ2ដក1លើលន x និងដក3 បាទខាងក្រោយហ្នឹងយើងអត់យកមកសិក្សាទេដោយសារតែនៅពេលដែលយើងគុណនៅពេលដែលយើងជួសចូលទៅចឹងកន្លែងនេះបានអីគេបានអីគេហើយបាន0កន្លែងនេះបាន0អញ្ចឹងគេយកតែមេគុណរបស់វាមកប្រើក៏បានដែរដោយសារតែអាណនខ្សោយនៅលើអាណនខ្លាំងគឺស្មើ0អញ្ចឹង0គុណជាមួយនឹង2ក៏នៅតែ0តោះនេះកន្លែងនេះ0កន្លែងនេះសល់តែមេគុណរបស់វា2ខាងក្រោយដក3អញ្ចឹងមានន័យថា0គុណជាមួយនឹង2នៅលើដក3ឬក៏បើគេសរសេរទៅគេសរសេរតែដាក់តែបែបនេះទេគឺ limit x ទៅបូកអនន្តនៃគេយកទាំងមេគុណរបស់វាគឺ2 ln x នៅលើដក3 x សេគុណ4ដោយសារតែខាងក្រោយនេះគឺនៅពេលដែលយើងចាប់ជាកតាទៅវាបាន0ហើយជាងគេយកតែមេគុណនៃដឺក្រេខ្ពស់យកមកសិក្សាទេអញ្ចឹងនៅពេលដែលយើងជួសចូលទៅបានអីគេខាងក្រោយខាងមុខបានអនន្តខាងលើបានអនន្តខាងក្រោមបានអីគេដែរបានដកអនន្តប៉ុន្តែអនន្តខាងលើអនន្តអីអនន្តខ្សោយខាងក្រោមអនន្តខ្លាំងអនន្តខ្សោយលើអនន្តខ្លាំងស្មើ0តោះនេះមួយទៀត limit អីខិតទៅបូកអនន្តនៃកតាឲ្យ x ការ៉េអធិស្ឋានបងខ្ញុំសុំសួរមួយបានអត់បាទពេលយើងទៅប្រឡងភូមិន្ទហ្នឹងគេប្រើដូចនេះហត់បងយើងមិនបាច់ដាក់ដូចនេះក៏បានដែរអត់បញ្ហាទេបាទអរគុណច្រើនអញ្ចឹងមួយទៀត limit រៀងរបស់វាគឺរៀងបូកអនន្តដកអនន្តណារៀងដកអនន្តបូកអនន្តអញ្ចឹងរៀងអនន្តដកអនន្តធ្វើម៉េចត្រូវចាប់ដឺក្រេខ្ពស់ជាកតាអញ្ចឹងចាប់ x ការ៉េជាកតាអញ្ចឹងបានទៅជា1ដកជាមួយនឹង2នៅលើ x បូកជាមួយនឹង2នៅលើ x x ការ៉េចាប់ផ្ដើមធ្វើការជួសបូកអនន្តចូលអញ្ចឹងបូកអនន្តលើកទៅជាការ៉េបានបូកអនន្តកតាឲ្យ1បូកដក0បូកឲ្យ0អញ្ចឹងចម្លើយរបស់យើងគឺស្មើជាមួយនឹងបូកអនន្តតទៀតគោល limit x ខិតទៅរកដកអនន្តនៃ 2e សេគុណដក x បូកជាមួយនឹង7 7x បូកជាមួយនឹង6រៀងរបស់វាគឺរៀងបូកអនន្តដកអនន្តតោះចាប់ដឺក្រេខ្ពស់ជាកតាអញ្ចឹងដឺក្រេខ្ពស់របស់យើងគឺ e សេគុណដក x អញ្ចឹងចាប់ e សេគុណដក x កតាឲ្យ2ដកបូកជាមួយនឹង 7x នៅលើ e សេគុណដក x បូកជាមួយនឹង6នៅលើ e សេគុណដក x អញ្ចឹងនៅពេលដែលយើងជួសដកអនន្តចូលបាន e សេគុណបូកអនន្តវិញអញ្ចឹង e សេគុណបូកអនន្តស្មើបូកអនន្តកតាឲ្យ2បូកជាមួយនឹង x នៅលើ e សេគុណ x អនន្តខ្សោយលើអនន្តខ្លាំងគឺស្មើ0បូកជាមួយនឹង0អញ្ចឹងចម្លើយរបស់យើងគឺស្មើជាមួយនឹងបូកអនន្តតោះមួយទៀតអក្សរង limit x ខិតទៅរកបូកអនន្តនៃឬនៃ x ការ៉េបូកជាមួយនឹង x ហើយដកជាមួយនឹង x បូកជាមួយនឹង1អញ្ចឹងរៀងរបស់វាគឺរៀងអនន្តដករៀងអនន្តដកអនន្តអញ្ចឹងរៀងអនន្តដកអនន្តចប់រ៉ាឌីកាល់អញ្ចឹងគឺយើងត្រូវគុណជាមួយនឹងកន្សោមឆ្លាស់តោះអញ្ចឹងកន្សោមដើមរបស់វាគឺឫសនៃ x ការ៉េបូកជាមួយនឹង x ហើយដកអីគេដកជាមួយនឹង x បូក1អាហ្នឹងកន្សោមដើមរបស់វាហើយគុណជាមួយនឹងកន្សោមឆ្លាស់របស់វាមិនវិញអញ្ចឹងកន្សោមឆ្លាស់គឺឫសនៃ x ការ៉េបូកជាមួយនឹងអូខេអានេះយើងទាញដកអញ្ចឹងបានដក x ដក1បូកជាមួយនឹង x តទៀតបដូរទៅជាបូកកតាឲ្យ x ដកដក1តភាគបែងគឺយើងត្រូវគុណជាមួយនឹងកន្សោមឆ្លាស់បភាគយកដូចគ្នាជាងបានទៅជាឫសនៃ x ការ៉េបូកជាមួយនឹង x ហើយបូកជាមួយនឹង x ដកដក1តភាគយកចូលរូបមន្ត a ការ៉េដកដក b ការ៉េជាង a ការ៉េរបស់យើងមួយណាតួ a គឺឫសនៃ x ការ៉េបូកជាមួយនឹង x លើកទៅជាការ៉េហើយតួ b របស់យើងគឺ x ដក1លើកទៅជាការ៉េតភាគបែងនៅដដែលទេឬនៃ x ការ៉េបូកជាមួយនឹង x ហើយបូកជាមួយនឹង x ដកដក1តទៀតស៊ីសងភីយកមកសម្រួលការ៉េជាមួយនឹងឫសចោលអញ្ចឹងវាបានទៅជា limit x ខិតទៅរកបូកអនន្តនៃសល់ x ការ៉េបូកជាមួយនឹង x ហើយពលាត o ការ៉េខាងក្រោយមកបានទៅជាដក x ការ៉េបូកជាមួយនឹង2 2x ហើយដកដក1តទៀតភាគបែងនៅដដែលឬនៃ x ការ៉េបូកជាមួយនឹង x ហើយបូកជាមួយនឹង x ដកដក1ភាគយកគឺយើងសម្រួល x ការ៉េចោលហើយស៊ីសង x ជាមួយនឹង 2x មកអញ្ចឹងវានៅសល់អីតភាគយកនៅសល់ 3x 3x ដកដក1ហើយភាគបែងនៅដដែលសិនមកឬក៏យើងអាចធ្វើការចាប់ចាប់ x ខាងក្នុងឫសណាចាប់ x ខាងក្នុងឫសបញ្ចេញមកបានទៅជាគេបានទៅជា x តាឲ្យ1បូកជាមួយនឹង1លើ1លើ x ហើយបូកជាមួយនឹង x ដកដក1តទៀតវាចូលរៀងអនន្តលើអនន្តចាប់ដោយក្រេកពោះជាកតាអញ្ចឹងភាគយកគឺយើងធ្វើការចាប់ x ជាកតាមកអញ្ចឹងបានទៅជា x កតាឲ្យ3ដកឲ្យដក1ហើយភាគបែងគឺយើងធ្វើការចាប់ x ជាកតាដូចគ្នាដែរអញ្ចឹងបានទៅជា x កតាឲ្យឬនៃ1បូកជាមួយនឹង1នៅលើ1នៅលើ x អូខេកន្លែង x ចាប់ទៅបាន1កន្លែងដក1ចាប់ទៅបាន1នៅលើ1លើ x តើចាប់ផ្ដើមធ្វើការជួសចូលយើងសម្រួល x ចោលហើយធ្វើការជួសលេខចូលអញ្ចឹងបានទៅជាខាងលើនៅសល់3អូកន្លែងនេះ1ហ្នឹងគឺ1លើ x ណាអូខេអញ្ចឹងបាន3ដកឲ្យ0នៅលើអីនៅលើ1បូកជាមួយនឹង1បូកដកឲ្យ0អញ្ចឹងចម្លើយរបស់យើងគឺស្មើ3លើ2តោះមើលតនេះតនបងអូខេតោះមួយទៀតអក្សរឈឈ limit x ខិតទៅបូកអនន្តនៃឬទី3នៃ x គីបដកជាមួយនឹង3 x ការ៉េបូកជាមួយនឹង4ហើយភាគបែងភាគបែងដកជាមួយនឹង x ទៅទៀតអូខេហើយអញ្ចឹងរាងរបស់វាគឺរាងបូកអនន្តដកជាមួយនឹងដកអនន្តអញ្ចឹងរាងអនន្តដកអនន្តចប់ឬទី3អញ្ចឹងធ្វើម៉េចបើដល់រូបមន្តអាទៀតបងអូខេគុណជាមួយនឹងកន្សោមពេញអញ្ចឹងកន្សោមដើមរបស់វាគឺឫសទី3នៃ x គីបដកជាមួយនឹង3 x ការ៉េបូកជាមួយនឹងបូក4ដកជាមួយនឹង x គុណជាមួយនឹងកន្សោមបំពេញគឺឫសនៃឫសទី3នៃ x គីបដកជាមួយនឹង3ដកជាមួយនឹង3 x ការ៉េបូកជាមួយនឹង4អូខេលើកទៅជាអីលើកទៅជាការ៉េហើយបូកជាមួយនឹង2ដង ab អញ្ចឹង a របស់យើង x អស់ b របស់យើង x អញ្ចឹងបានទៅជា x គុណជាមួយនឹង a មកគឺបានទៅជាឫសទី3នៃ x គីបដកជាមួយនឹង3 x ការ៉េហើយបូកជាមួយនឹង4តទៀតបូកជាមួយនឹង b ការ៉េអញ្ចឹង b របស់យើងគឺ x អញ្ចឹងបានទៅជា x x ការ៉េ តភាគបែងវិញគុណជាមួយនឹងកន្សោមបំពេញបើភាគបើភាយោគចឹងមកគប់2ដាក់អូខេតោះអញ្ចឹងភាយោគយើងប្រើរូបមន្ត a គីបដកដក b គីបអោអញ្ចឹងបានទៅជា limit x ខិតទៅបូកអនន្តនៃ a គីបរបស់យើងគឺអីឬទី3នៃ x គីបដកជាមួយនឹង3 x ការ៉េបូកជាមួយនឹងបូក4លើកទៅជាគីបដកជាមួយនឹង b របស់យើងគឺ b គីបគឺ x សេគុណ3តើភាគបែងនៅដដែលទេតោះអញ្ចឹងតទៀតយើងសម្រួល x គីបសម្រួលឬទី3ជាមួយនឹងសេគុណ3អូខេអស់ឬហ្នឹងណាអញ្ចឹងវានៅសល់អីភាយោគនៅសល់ x គីបសល់ x គីបដកជាមួយនឹង3 x ការ៉េបូកជាមួយនឹងបូក4ដកជាមួយនឹង x x គីបតើភាគបែងនៅដដែលតទៀតយើងសម្រួល x គីបណាសម្រួល x គីបចោលភាយោសម្រួល x គីបចោលហើយយើងធ្វើការទាញណាទាញដឺក្រេខ្ពស់ជាកតាតោះចាប់ផ្ដើមទាញភាយោដឺក្រេខ្ពស់របស់យើងគឺអីគឺ x ការ៉េមែនទេ x ការ៉េអញ្ចឹងបានទៅជា x ការ៉េកតាឲ្យដក3ហើយបូកជាមួយនឹង4នៅលើ x ការ៉េអូខេតើភាគបែងចាប់ x ជាកតាដូចគ្នាណាជាងទៅមើលរបៀបក្នុងការចាប់ខ្ញុំមុនសរសេរខាងទៅខាងលើណាកន្លែងផ្នែកទី1មកកតាទី1អញ្ចឹងបើយើងមានអីមានឬទី3នៃ x គីបដកជាមួយនឹង3 x ការ៉េបូកជាមួយនឹងបូក4យើងចង់មាន x មែនទេយើងអាចចាប់អីគេចាប់ឬទី3ខាងក្នុង x បញ្ចេញមកបានអញ្ចឹងបានទៅជាឬគីបកតាឲ្យ1ដកឲ្យ3នៅលើ x បូកជាមួយនឹង4នៅលើ x x គីបអញ្ចឹងយើងបញ្ចេញឬគីបចេញមកបានហើយមែនទេអូខេនេះលើកទៅជាការ៉េណាអូខេតទៀតបញ្ចេញមកបានទៅជាអីគេបាន x ការ៉េមែនទេ x ការ៉េសល់ x ការ៉េកតាឲ្យឬទី3នៃ1ដកជាមួយនឹង3នៅលើ x បូកជាមួយនឹង4នៅលើ x x ការ៉េអូខេលើកទៅជា x គីបលើកទៅជាការ៉េតោះអញ្ចឹងភាយោគផ្នែកទី1របស់វាមានភាគបែងផ្នែកទី1របស់វាម្ដុំប៉ុណ្នេះហើយផ្នែកទី2របស់វាម្ដុំប៉ុណ្នេះគឺស្មើឲ្យដែរគឺដូចគ្នាដូចតែម្ដុំខាងនេះដូចគ្នាប៉ុន្តែ x គុណ x បានទៅជា x x ការ៉េអញ្ចឹងយើងនៅពេលដែលយើងចាប់ x ការ៉េចេញទៅបានអីគេបានទៅជា x ការ៉េកតាឲ្យអីកតាឲ្យឬទី3នៃឬទី3នៃ1ដកជាមួយនឹង3នៅលើ x បូកជាមួយនឹង4នៅលើ x x គីបហើយលើកទៅជាការ៉េតទៀតបូកជាមួយនឹងឬទី3នៃ1ដកជាមួយនឹង3លើ x បូកជាមួយនឹង4នៅលើ x x គីបហើយផ្នែកខាងក្រោយ x ការ៉េហ្នឹងយើងចាប់ x ការ៉េចេញហើយអញ្ចឹងវានៅសល់1តទៀតយើងសម្រួល x ការ៉េចោលអញ្ចឹងសម្រួល x ការ៉េចោលតទៀតយើងអាចធ្វើការជួលលេខចូលបានហើយអញ្ចឹងបានដក3បូកឲ្យ0អូខេតភាគបែងនៅសល់អីភាគបែងយើងមកគិតលេខមកពេលដែលយើងជួសចូលកន្លែងនេះយើងបាន0 0វានៅសល់ឬ1អញ្ចឹងឬទី3នៃ1ស្មើ1 1លើកទៅជាការ៉េបាន1អូខេអញ្ចឹងឬទី1បាន1បូកជាមួយនឹងឬទី2នេះក៏បាន1ដូចគ្នាហើយបូក1អញ្ចឹងចម្លើយរបស់យើងគឺស្មើដក3លើ3ស្មើដក1តោះមើលតន់អធិស្ឋានបងខ្ញុំអត់យកកន្លែង x ការ៉េឬគីបនៃ3ហើយលើកបង2ដក3លើ2តាបងអាឬ3ឬ1លើកជាគីបស្មើ1បូក1 2 អូត្រូវបង sorry បងច្រឡំ 3 3ណា ច្រឡំច្រឡំបង បង នេះ ហើយ មួយ អា ទៀត x x កន្លែងនោះបាត់តាណាបង x ការ៉េកន្លែងណា x ការ៉េ អា x មិន x ការ៉េ x x អាមុខមុខអារឹសទី2ហ៎បង ជួរទីប៉ុន្មាន ជួរទី1 2 3ជួរទី3បងជួរទី3 ជួរទី3ចឹងម៉េចអានេះបានបាត់តាណានេះបងធ្វើ ទេបង បន្លែងមកខាងមុខហ៎ x x អារឹសទី2បងមុខ x អាកន្លែងរឹសទី2មុខវា x ហ្នឹងបាត់ នៅមុខគេអា x នៅមុខគេនោះបង x កន្លែងចិត្តសញ្ញាបូកហ៎បង ទីចិត្តសញ្ញាបូកនេះអាហ្នឹង បាទ មែន បាទបាទ ចឹងយើងមកមើលអានេះអានេះវាចេញមកបានអីចេញមកបាន x រឹសនៃអីគេរឹសទី3នៃ1ដកជាមួយនឹង x នៅលើ x បូកឲ្យ4នៅលើ x គីបមិនចឹងចេញមកបាន x មែនអត់ខាងក្នុងរបស់វាហើយយើងគុណជាមួយគេគុណជាមួយនឹង x ខាងក្នុងរបស់វាខាងមុខរបស់វាមួយទៀតបានទៅជា x ការ៉េអញ្ចឹង x ការ៉េនៃរឹសទី3នៃ1ដកជាមួយនឹង3លើ x បូកជាមួយនឹង4នៅលើ x x គីបអញ្ចឹងក្រែងថាយើងចាប់អីក្រែងយើងចាប់ x ជាកតាឯនេះចាប់ x ជាកតាតោះនេះអញ្ចឹងវាបាត់ហើយ x អូ តោះមើលតហ្នឹង តែអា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 មុខនោះអត់មាន x នៅមុខទេប៉ុន្តែអាហ្នឹងវាមាន x នៅមុខយ៉ាងបងតែដល់ពេល បាទ យើងចាប់មកបាន x x ការ៉េដូចគ្នាតែតែវាមាន x លើសមួយបង មិនបាន x លើ1 អាមុខអាមុខនោះអត់មាន x ទេប៉ុន្តែអាក្រោយ ខាង វាមាន មុខអត់ x មាន x ប៉ុន្តែវាមានអីខាងមុខអត់មាន x មែនក៏ប៉ុន្តែនៅពេលដែល អូយល់ យើងបញ្ចេញវាមានការ៉េបញ្ចេញមកបាន អូបង អីគេបាន បាទ x បង ក្តោបអីគេក្តោប យល់ ការ៉េ បង ណា បាទបាទផ្លេចផ្លេចមើលអាកន្លែងមានលេខ2នោះបង អូខេ បាទបាទបាទយល់ហើយបងអរគុណបង ជាស្រ័យគ្រូអាចបញ្យល់កន្លែង Q3 ត្រេនឹងបានអត់គ្រូ អូខេអញ្ចឹងយើងត្រូវធ្វើការបញ្ចេញពីរឹសអញ្ចឹងបញ្ចេញពីរឹសយើងមើលរឹសរបស់វារឹសទីប៉ុន្មានរឹសទី3អញ្ចឹងរឹសទី3លុះតាតែស្វ័យគុណរបស់វាស្វ័យគុណ3អញ្ចឹងយើងអាចទាញ x គីបជាកតាអញ្ចឹងទាញ x គីបមកបានអីគេបាន1ហើយ3នេះចែកជាមួយនឹង x គីបអញ្ចឹងសម្រួល x ចោលមួយនៅសល់ដក3នៅលើ x កន្លែង4នេះនៅលើ x x គីបតមកទៀត3 x គីបនេះយើងអាចបញ្ចេញពីរឹសទី3បានបញ្ចេញពីរឹសទី3មកប៉ុន្តែវាមុនដំបូងវាអត់តាន់មានការ៉េនេះទេប៉ុន្តែវាក្តោបឯគេក្តោបការ៉េអញ្ចឹងក្តោបការ៉េពេលផ្ដាច់មកបានទៅជា x x ការ៉េហើយកតាឲ្យម្ដុំនេះលើកទៅជាការ៉េតន់ អូខេបងអរគុណច្រើនបងយល់យល់ អូខេអញ្ចឹងថ្ងៃស្អែកយើងបញ្ចប់ limit ហើយចូលវិញ្ញាសាទីទី1ណា អធិស្ឋានបងបងគូហៅលោកគ្រូឬក៏បងដែរបង